អ្នកវិទ្យាន okay. ិងគណៈបកប្រឆាំងមើលឃើញថាចិននិងប្រទេសជាខាងនៅតែរំលោភបំពានអធិបតេយ្យបរណភាពទឹកដីឯករាជ្យនិងអធិបជាក្រិតភាពរបស់កម្ពុជា។ម៉ៃក្រៅស្រុកនិងគណៈបកប្រឆាំងចាប់ផ្ដើមប្រារព្ធគூប30ឆ្នាំនៃកិច្ចប្រ ோம் ព្រៀងសន្តិភាពទីក្រុងប៉ារីស។លោកសោមរ៉ាស៊ីអំពីវនីវដល់ពិភពលោកក៏បានទទួលស្គាល់លទ្ធផលរបស់ឆ្នាំដាលមិនស្របតាមកិច្ចប្រ ோம் ព្រៀងសន្តិភាពទីក្រុងប៉ារីស។ មកតិជាច្រើនលើកឡើងថាជោគជ័យនៃការចាក់របស់សង្ជនអាចមកពីការបង្ខិតបង្ខំនិងភាពមានជំរុញរបស់ពលរដ្ឋរួមនឹងបដិមានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសោមជូនពលរដ្ឋមានគុស្ដាបាទលោកដានាងកញ្ញាជាទីមេត្រី30ឆ្នាំក្រោយកិច្ចប្រ ोम ប្រៀងសន្តិភាពទីក្រុងប៉ារីសក្រុមអ្នកជំនាញនិងមន្ត្រីគណៈបកប្រឆាំងវិយរំល័យថា កម្ពុជានៅតែមានបញ្ហាប្រឈមពាក់ព័ន្ធនឹងការធានាអធិបតេយ្យបរណភាពទឹកដីឯករាជ្យនិងអព្យាក្រឹតភាពរបស់ខ្លួនដដាលទន្ទឹមនឹងនេះពួកគេថាប្រទេសចិននិងប្រទេសជិតខាងកម្ពុជាដែលជាភាកីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះកំពុងតែរំលោភបំពេញអធិបតេយ្យបរណភាពទឹកដីនិងអព្យាក្រឹតភាពរបស់កម្ពុជាចោះចំណែកគណៈបកកណ្ដាលអំណាចវិញយល់យ៉ាងដូចមិនដែរចំពោះការលើកឡើងបែបនេះ បាទលោកដានាងបានស្ដាប់សេចក្តីរាយការណ៍ពុះស្ដាអំពីរឿងនេះនេះពេលបន្តិចទៀតបាទលោកដានាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសស្រី២រដ្ឋធីនីវ៉ាសុនតនសហរដ្ឋអាមេរិកក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញប្រជាពលរដ្ឋ ទីមទីឲ្យមានអ្នកនាំពលដ្ឋាភិបាលនៃបណ្ដាប្រទេសជាសមាជិកអាស៊ាននិងសមាគមអាស៊ានដោះស្រាយបញ្ហារួមក្នុងដំបွန်ដែលកើតឡើងដោយសារឥទ្ធិពលនៃវិបត្តិជំងឺកូវីដ -19 និងការដឹកនាំបែបផ្តាច់ការនិងដោយកម្លាំងយោធាក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញប្រជាពលរដ្ឋរួមពឹងថាសមាគមអាស៊ាននិងបណ្ដាប្រទេសជាសមាជិកនឹងយកចិត្តទុកដាក់លើកយកបញ្ហាទាំងនេះទៅពិភាក្សានិងដោះស្រាយជាពិសេស នៅពេលកម្ពុជាធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំ2022ខាងមុខសេចក្តីថ្លែងការណ៍របស់ក្រមអង្ការសង្គមស៊ីវិលបានអដឹងថាក្រមអង្ការសង្គមស៊ីវិលនិងប្រជាពលរដ្ឋពីបណ្ដាប្រទេសជាសមាជិកអាស៊ាននិងពីប្រទេសទីម័រខាងកើតបាននំគ្នាធ្វើសន្និសិទនិងវេទិកាប្រជាពលរដ្ឋសម្រាប់ឆ្នាំ2021នេះតាមប្រព័ន្ធវីដេអូអនឡាញ Zoom ដោយមានអ្នកចូលរួមជាង600នាក់ កាលពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាពួកគេបានជជែកពីបញ្ហាមួយចំនួនដែលកំពុងជួបប្រទះដែលទាមទារឲ្យមានដំណោះស្រាយក្នុងនោះរួមមានការធ្លាក់ចុះសិទ្ធិសេរីភាពពលរដ្ឋនិងលំហសង្គមស៊ីវិលក៏ប៉ុន្តែបែជាមានការកើនឡើងនៅអំណាចផ្តាច់ការរបស់ក្រមអ្នកកាន់អំណាចនិងអ្នកមានឥទ្ធិពលពាណិជ្ជកម្មនៅក្នុងគ្រាដាលជំងឺកូវីដ19កំពុងរីកធាប់តក្នុងនោះមានការបង្ក្រាបការបាញ់ប្រហារប្រជាពលរដ្ឋ ដែលហ៊ានចេញមុខតវ៉ាជាមួយនឹងក្រុមអ្នកដឹកនាំយោធាមីយ៉ាន់ម៉ាឬភូមាការប្រាប្រាស់វិបត្តិ COVID-19 ដាក់ប្រទេសឲ្យស្ថិតនៅក្នុងគ្រាអាសន្នដើម្បីរឹតបិទធ្វើបាបធ្វើទុគបុកម្និញបង្កើននឹងការរឹើអើងនឹងនយោបាយភេទអំពើហិង្សាក្នុងគ្រួសារព្រមទាំងមិនបានផ្ដាល់ចំនួនតាន់ពេលវេលានឹងគ្រប់គ្រាន់ដល់អ្នករងគ្រោះពីវិបត្តិជំងឺ COVID-19 ជាដើមក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញប្រជាពលរដ្ឋទាំងនោះ បានលើកឡើងនៅសំណើមួយចំនួនដើម្បីដោះស្រាយបញ្ហាទាំងនេះក្នុងនោះមានជាអតការកែលម្អដំណើរការប្រជាធិបតេយ្យនិងបញ្ចប់អំពើហិង្សាដោយយោធានៅតាមបណ្ដាប្រទេសមួយចំនួនជាពិសេសនៅមីយ៉ាន់ម៉ាដោះលែងអ្នកទោសនយោបាយសកម្មជនសង្គមអ្នកសារពរមានអ្នកការពីសិទ្ធិមនុស្សជាពិសេសនៅកម្ពុជាឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាទីម័រខាងកើតនិងហ្វីលីពីន បណ្ដាប្រទេសអាស៊ានត្រូវផ្ដល់ចម្បាន់បົດប្រឋានច្បាប់តកតងនិងតុលាការប្រំមតរអន្តរជាតិ ICC ដែលនឹងអាចហ៊ានទៅចោលប្រកាសមេរិក្នមភូមាលុកមិញអ៊ុងលៀងនិងហ្វីលីពីនលោកដូទឿទេអំពីអំពើអុក្រិតរបស់ពួកគេសមាគមអាស៊ានត្រូវជំរុញឲ្យមានការកែប្រែស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមសមភាព gender ការការពារបរិស្ថានធនធានធម្មជាតិដើម្បីធានាថាបុរដ្ឋ ទទូលអត្ថប ý... ្រយ thiết... ោជន៍នឹងធានាមិនឲ្យពួកគេខ្លាចជាជនរងគ្រោះដោយសារចម្លោះនយោបាយការអភិវឌ្ឍសេដ្ឋកិច្ចការវិនិយោគព្រមទាំងជួយប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាក្នុងពេលជួបវិបត្តិរួមទាំងជំងឺរាតត្បាតសកល COVID-19 ផងដែរ លោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រ័យពីរដ្ឋធីនីវ៉ាសិនតុនសាររដ្ឋអាមេរិកលោកស ாம் រាស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពីវនីវដល់ពិភពលោកកុំអោទទួលស្គាល់លទ្ធផលបោះឆ្នោតនៅពេលខាងមុខប្រសិនបើការបោះឆ្នោតនោះនៅតែគ្មានវត្តមានគណៈបកប្រជាជនចូលរួមនិងមិនស្របតាមអវ័យដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីតំណាងគណៈបកកណ្ដាលអំណាចចាត់ទុកថាការអំពីវនីវនេះគ្មានអតិពលអវ័យឡើយ ប៉ុន្តែអ្នកវិភេយនយោបាយយល់ថាសហគមន៍អន្តរជាតិនៅតែមានទូរទានសំខាន់ក្នុងការចូលរួមដោះស្រាយបញ្ហាជាប់កកនយោបាយនៅកម្ពុជា។លោកភិរដ្ឋធីនីវ៉ាសុងតុនលោកទីនសាការ្យារាយការជួយពង្រឹងព័ត៌មាននេះ។លោកសំរងស៊ីបានកំពុងទៅរស់នៅប្រទេសបារាំងគ្មានចំណើថាការបោះឆ្នោតនៅពេលខាងមុខនឹងអាចប្រព្រឹត្តទៅដោយសេរីយុត្តិធម៌និងបើកចំហដោយអ្វីដែលបានចាយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23ដុល្លារឆ្នាំ1991នោះទេ។ លោកគ្មានជំនឿបែបនេះដោយសាររបបលហ៊ុនសែនកំពុងតែបន្តគំរិះគំហែងនឹងបំបុតសិទ្ធិភាពរបស់ប្រជាពលរដ្ឋហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាកាត់ថាកោជបោស្ថិតនៅក្នុងក្រមការត្រួតត្រារបស់គណៈបកកណ្ណអាណត្តិនិងរៀបរៀងមិនឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំពិតប្រាកដចូលរួមប្រកួតប្រជែងការបោះឆ្នោតនោះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរូបនេះអំពៀនលียวឲ្យពិភពលោកទាំងមូលគំន្ទូលស្គាល់ការបោះឆ្នោតនៅពេលខាងមុខ បើសិនជាការបោះឆ្នោតនោះផ្ទុយពីអ្វីដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដល់ដំរីឲ្យកម្ពុជារៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌និងបើកចំហលោកសង្កត់ធ្ងន់ថាបើសិនជាសហគមន៍អន្តរជាតិក្រៅពីប្រទេសចិនតកាល់ទោសនិងមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតពិតប្រាកដនឹងត្រឹមត្រូវទេនោះសហគមន៍អន្តរជាតិក៏មិនត្រូវទទួលស្គាល់ថាភិបាលណាឬរដ្ឋអំណាចណា ដល់ការចេញពីការបោះឆ្នោតคล้ายๆនោះដែរលោកសំរងស៊ីជឿថាការធ្វើដូច្នេះនឹងធ្វើឲ្យលោកហ៊ុនសែនប្រិយបារម្ភនឹងត្រូវតែគិតពិចារណាឡើងវិញឲ្យបានស្ í ចម្រើអំពីលក្ខណៈនៃការបោះឆ្នោតនៅពេលខាងមុខប្រធានគណៈបកអង្គជឿចិត្តស្ដីទីរូបនេះបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពពីក្នុងបារីសស្ដីពីកម្ពុជាគឺជាកិច្ចព្រមព្រៀងជាអន្តរជាតិដូច្នេះរាល់សន្ធិសញ្ញាអន្តរជាតិត្រូវតែគោរពឲ្យបានត្រឹមត្រូវលោកថាបើមិនដូច្នេះទេ វានឹងផ្ដល់គម្រូអក្ក្រសម្រាប់សន្ធិសញ្ញាអន្តរជាតិដីទីតនឹងຖືឲ្យមានការបាត់បង់ជំនឿចំពោះប្រទេសជាច្រើននៃខេយទាំងអស់នឹងសហគមន៍អន្តរជាតិទាំងមូលលោកសោមរ៉ស៊ីលើកឡើងបែបនេះជាភាសាអង់គ្លេសនៅក្នុងឱកាសចូលរួមសន្និសីទសាព័រមានស្តីពីគូប30ឆ្នាំនៅកិច្ចប្រជុំព្រំប្រែងสันติភាពនៅក្នុងប៉ារីសដែលរៀបចំដោយក្រុមអ្នកសារព័ត៌មានអន្តរជាតិនៅប្រទេសថៃកាលពីថ្ងៃទី19តោឡាឆ្នាំ2021ប៉ុន្តែលោកធើបតែបោកប្រឆាំងជាភាសាខ្មែរ នឹងបានបង្ហោះនៅលើទំព័រ Facebook កាលពីយប់ថ្ងៃទី20ដុល្លារពាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកណ្ដាលនៃលោកសំអេសានឆ្លើយតបថាការបោះឆ្នោតដល់យុទ្ធធរត្រឹមត្រូវនឹងអាចក្រៀករបស់កូជបមិនអាចឆ្លៃលើការលើកឡើងរបស់លោកសំរងស៊ីនោះទេលោកបន្តថាលោកសំរងស៊ីលើកឡើងបែបនេះព្រោះលោកចង់ចូលរួមការបោះឆ្នោត យើងនិយាយតែចំដុចមួយទេគាត់ទៀវនឿកន្លងទៅថាមានការឈលៀនពីវៀតណាមពីចិនឯងបាត់បងទឹកដីកម្ពុជាអស់ហើយទោះតែតអតលេខខីទាំង18ប្រទេសនឹងអង្គការសន្តិភាពជាតិគេមានយកចិត្តទុកដាក់ក៏ប្រជុំដែរបោះប្រជុំដឹកក្រុមព្រៀងបារីប្រហែលដងឯងតាំងពី30ឆ្នាំមកហើយនិយាយអត់មានណាយកចិត្តទុកដាក់ទេអញ្ចឹង2018កន្លងទៅនេះគាត់ប្រកាសមិនអើជេរតពូស្គាល់លទ្ធផលរបស់ឆ្នោតក៏ប៉ុន្តែមានប្រទេសណាដែល តតួស្គាល់លัพផលរបស់អាមេរិកចំណាយទាំងមហាមណាយមកចំនួននៅតែមានតំណែងតំណងការទូតជាមួយរាជរដ្ឋាភិបាលផ្ទៃពីការលើកឡើងរបស់លោកសំអ៊ីសាននេះសហគមន៍ជាតិអន្តរជាតិនិយមប្រជាធិបតេយ្យរួមមានសារអាមេរិកនិងសាភៀបអរពងធ្លាប់បានចូលទស្សនកិច្ចការបោះឆ្នោតឆ្នាំ2018នោះម្ដងរួចបងហើយដោយសារតែអាវុធមានបកប្រឆាំងសហគមន៍អន្តរជាតិបានចាត់តុកថាការបោះឆ្នោតនោះคล้ายៗ នឹងជាការសម្ឡັບលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែគណបកប្រឆាំងធំជាងគេគឺគណបកសង្គ្រោះជាតិត្រូវបានរបបលោកហ៊ុនសែនរំលាយចោលនៅដំណាលមុនមួយឆ្នាំនៃការបោះឆ្នោតនោះលើពីនេះទៀតសហភាពអឺរ៉ុបនិងអាមេរិកក៏បានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជានិងដាក់ទណ្ឌកម្មជាលក្ខណៈបុគ្គលលើក្រុមមេដឹកនាំរបបលោកហ៊ុនសែនព្រមទាំងផ្ដាច់ជំនួយដល់គោចចបោតិផងមកទល់ពេលនេះក្រុមប្រជាធិបតេយ្យធំៗនៅតែបន្តជំរុញ និងព្រមមានទុកជាមុនឲ្យរបបលហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សហើយរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយន្តការឡើងវិញដោយមានការចូលរួមពីកណបកសង្គរជាតិជំវិញនៅរឿងនេះអ្នកច្រើនជ្រាវផ្នែកអភិវឌ្ឍសង្គមបដិទ្ធសេនសរីមើលឃើញថាសហគមន៍អន្តរជាតិនៅតែដើរតួនាទីសំខាន់និងនៅតែព្យាយាមជួយដោះស្រាយបញ្ហាជាប់កែននយោបាយនៅកម្ពុជាទោះជាណាលោកចំឃើញកណបកកណ្ដាលអំណាចនិងកណបកប្រជាឆាំង ទោះតែថយមួយជំហានម្នាក់ដើម្បី will ទៅជួបជជែកគ្នាបញ្ចប់ចំនួននយោបាយរ៉ាំរាយឡើងវិញសម្រាប់ជាប្រយោជន៍ជាតិនិងប្រយោជន៍ប្រជាពលរដ្ឋទាំងមូល តើវោរវែងតតោងទៅនឹងការទទួលស្គាល់ទៅលើការបោះឆ្នោតឆ្នាំ2022-2023ការទទួលស្គាល់ពីអន្តរជាតិវាជារឿងមួយសំខាន់ក៏ប៉ុន្តែការយកសេចក្តីណែនាំករនៃការចូលរួមបោះឆ្នោតរបស់ពលរដ្ឋក៏ជាផ្នែកមួយសំខាន់ដែរហើយអ្វីដែលសំខាន់នោះគឺបរិយាកាសនយោបាយការគោរពសិទ្ធិមនុស្សចិត្តបតាយអីហ្នឹងអញ្ចឹងទាល់តែភាគីអ្នកដែលមានកម្លាំងនយោបាយទាំងពីរហ្នឹងដកគ្នាម្នាក់ទៅចំហៀងភាគីដែលកាន់ដំណណាយកាន់រដ្ឋាភិបាលបទុពទយធ្វើម៉េចធានាទៅលើបរិយាកាសនយោបាយ អាចមានការប្រកួតប្រជែងដោយសេរីនិងយុទ្ធធម៌ហើយដៃគូមួយចម្ងៀងទៀតដែលកំពុងតែប្រកួតប្រជែងម្ខាងនោះគឺបទថយសានយោបាយដែលមានលក្ខណៈចាក់ដោតបង្កើតនៅការឈិឆាបកម្រិតបុគ្គលកាលពីខែកក្ដដាកន្លងទៅក្រុមអង្គការសង្គមស៊ីវិលចំនួន64ស្ថាប័នបានរួមគ្នាទីមទីអរិទ្ធិភិបាលលហ៊ុនសែនព្រិនីឲ្យបាននៅលក្ខខណ្ឌអបបារមា6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុទ្ធធម៌នៅពេលខាងមុខលក្ខខណ្ឌទាំងនោះ រដ្ឋមានការបង្កើតប៉ារិយាកានយោបាយសេរីការធានាសិទ្ធិនយោបាយសិទ្ធិអ្នកបោះឆ្នោតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាចក riek ភាពកល aka និងกองកម្លាំងបដាវុតព្រមទាំងធានាឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយអាចអនុវត្តទូននេត្រីដោយសេរី lang វិញជាដើមខ្ញុំទីនសាការីយ៉ាអាសេសរីប្រធានី Washington បានពាក់ព័ន្ធនឹងការប្រមូលខូប23ដុល្លារនៃកិច្ចប្រំព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរ គម Or ែរនៅក្រៅស្រុកនិងសកម្មជនគណៈបកប្រឆាំងចាប់ផ្ដើមប្រារព្ធខួបលើកទី30នៃកិច្ចប្រជុំព្រំប្រែងសន្តិភាពទីក្រុងប៉ារីសដោយទាមទារឲ្យរបោកក្រុងភ្នំពេញងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបើកលំហនយោបាយឡើងវិញទោះយ៉ាងណាមន្ត្រីគណៈបកកាន់អំណាចនៅតែនិយាយដរដាល់ថារដ្ឋាភិបាលមិនខ្វល់នឹងការទាមទារទាំងនោះទេព្រោះរដ្ឋាភិបាលបានអនុវត្តកិច្ចប្រជុំនេះបានត្រឹមត្រូវហើយ ខ្មែរនៅក្រៅស្រុកនិងសកម្មជួនគណៈបកប្រឆាំងចាប់ផ្ដើមប្រារព្ធខួបលើកទី30នៃកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីសតាមរូបភាពផ្សេងៗគ្នាអាស្រ័យទៅតាមស្ថានភាពជាក់ស្ដែងក្នុងបរិបទនៃវិបត្តិជំងឺកូវីដ19ការទៀមទាទាំងនោះរួមមានការធ្វើបតកម្មដាក់ញត្តិជួបជុំសំណៃមតិនិងជជែកពិភាក្សាតាមអនឡាញជាដើមប្រធានគណៈបកសង្គ្រោះចិត្តនៅក្រៅប្រទេស CNRP O លោកម៉ានប៉ាណាឲ្យវិទ្យុអសីសរីដឹងនៅថ្ងៃទី21ខែតុលាថាគណៈនៅកៅស្រុកនិងសកកម្មជនគណៈបាសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកប្រទេសបារាំងស្វីសណូវែលសេឡង់អូស្ត្រាលីនិងប្រទេសមួយចំនួនទៀតក្នុងតំបន់អាស៊ីបានធ្វើបាតកម្មនិងក្រុមធ្វើបាតកម្មដើម្បីស្នើសុំកិច្ចអន្តរាគមឲ្យរបបក្រុងភ្នំពេញងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស លោកបន្តថាគម៉ែនឹងសកម្មជនកណៈបៈប្រឆាំងនៅប្រទេសណូវែលសេឡង់បានធ្វើបាតកម្មនៅមុខវិមានរដ្ឋសភាប្រទេសនេះកាលពីថ្ងៃទី20ខែតូឡាដោយស្នើទៅរដ្ឋាភិបាលណូវែលសេឡង់ឲ្យជំរុញទៅរបបក្រុងភ្នំពេញគោរពតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺខ្ញុំសូមចង់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ដែល ឡើងពីទៅពីពីពីប្រកាសហើយជួយប្រទេសថ្មាយយើងទៅឲ្យឆ្លាក់ក្នុងម្លាយព្រៃកានេះគឺសំយើងចូលរួមទាំងអស់គ្នាពីផលនេះមិនមែនជាគណៈសិទ្ធិរបស់បុគ្គលណាមួយឬក៏មេគនបក្បញ្ាមួយឬក្រុមឡាមួយទេមេការសំណងធ្វើការនៅក្នុងប្រទេសថៃលោកមិចសំណងដែលបានផ្ដួយផ្ដាំធ្វើពិធីអបអរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះដែរបានប្រាប់ពន្សុអាស៊ីស្រីថាលោកបានអញ្ជើញពលកក សកម្មជនគណបកប្រឆាំងនិងអ្នកវិភាននយោបាយដែលកំពុងរស់នៅប្រទេសថៃមកជួបជុំគ្នាសម្ដីមតិនិងហូបនំបញ្ចុកសាមគ្គីនៅថ្ងៃទី22ខែតុលាដើម្បីរំលឹកខួបលើកទី30នៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីដំណើរពលករូបនេះឲ្យដឹងទៀតថាគូលបំណងដែលលោកធ្វើកម្មវិធីនេះឡើងដើម្បីចង់ឲ្យកូនខ្មែរគ្រប់រូបចងចាំ នឹងយល់ដឹងពីអត្តន័យនៃកិច្ចព្រមព្រៀងនេះទី1យើងមានលោកសោតមុនព័ត៌ខ្ញុំហ្នឹងទៅហើយកម្មវិធីទី2គឺនឹងមកបរំកោះជនភាក្រួនចឹងថ្ងៃទី3ព្រោះយើងពលករនាងពលករនាងឲ្យនឹងបងសេនសេរីគាត់ឡើងនានប្រទេសរបលពាក់ព័ន្ធនឹង23ដុល្លារហ្នឹងតាមវិធីសនួររបស់បងប្អូនពលករយើងហើយសរុបបញ្ចប់កម្មវិធីយើងបាត់កម្មវិធីយើងមានការហោក្នុងប្រជុំសាមគ្គីមួយទៀត រ <ider's> ីឯប្រធានចលនាយុវជនសង្គ្រោះចិត្តនៅប្រទេសជប៉ុនលោក Hayawana ឲ្យដឹងដែរថាគម្លែរុះនៅនៅក្នុងប្រទេសជប៉ុននឹងធ្វើបាតកម្មនៅទីធ្លាศูนย์ច្បារមួយកន្លែងនៅក្នុងទីក្រុងតូក្យូនាថ្ងៃទី23ខែតុលាខាងមុខដើម្បីទាមទារទៅរបបលោកហ៊ុនសែនឲ្យគោរពគោលការណ៍នានាដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកស្ដារទៅប៉រដ្ឋខ្មែររុះនៅប្រទេសជប៉ុន ចូលរួមធ្វើប៉តកម្មន court... េ UH! ះឲ្យបានច្រើនក៏កណៅឲ្យប្រទេសឯករាជ្យនៃសន្ធិសញ្ញានឹងគាត់ជួយជំរុញឲ្យប្រព័ន្ធហ៊ុនសែននឹងគ្រប់កិច្ចប្រំពៃសន្តិភាពក្នុងតំបន់នឹងសង្គមតាមនឹងមានប្រជាប្រដ្ឋផ្លូវខ្មែរយើងដែលគនត្រូលជីវសព្វតៃចង់ឃើញសង្គមជាមានកសិបជំនួសនោះនឹងជើញចូលរួមបានច្រើនស្រោដៀងគ្នានេះដែរសកម្មជនកណបាសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃនៅថ្ងៃទី21ខែតូឡា ក៏បានยอมគ្នាยกញ៉ាត់ទៅដាក់នៅខាងមុខវិមានរដ្ឋាភិបាលថៃដោយស្នើឲ្យរដ្ឋាភិបាលប្រទេសនេះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពនិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញថ្ងៃទី23ខែតូឡាឆ្នាំ2021ខាងមុខនេះគឺជាគូបលឺទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានបង្កើតឡើងដោយភាគីខ្មែរ4ក្រុម ការពិធីការទី23ខែតុលាឆ្នាំ1991ដោយមានតំណាងមកពី19ប្រទេសចូលរួមដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជារបបក្រុងភ្នំពេញរងការតិគុណថាមិនបានគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងធ្វើឲ្យកម្ពុជាលែងមានរបបដឹកនាំប្រទេសបែបសេរីពហុបកហើយខ្លាយជាការដឹកនាំដោយឯកបក តាក់ទោនក្នុងករណីនេះអ្នកនយោបាយគណបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការធ្វើបាតកម្មឬការសម្ដីមតិរបស់ខ្មែរនៅក្រៅស្រុកជាសិទ្ធិសេរីភាពរបស់អ្នកទាំងនោះលោកថាការទៀមទាននេះមិនធ្វើឲ្យប៉ះពាល់ឬបង្កបញ្ហាដល់ការដឹកនាំប្រទេសនៃរដ្ឋាភិបាលបច្ចុប្បន្ននេះឡើយលោកអះអាងទៀតថារដ្ឋាភិបាលលោកហ៊ុនសែនបានអនុវត្តកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសបានត្រឹមត្រូវ ហើយលោកចៅប្រកាសអ្នកដែលថារដ្ឋាភិបាលអនុវត្តកិច្ចព្រមព្រៀងមិនត្រឹមត្រូវថាគឺជាការចោតប្រកាសខុសពីការពិតជាមតិរបស់គាត់យើងមានមតិជាមតិរបស់យើងបញ្ហាសំខាន់ត្រូវផ្តិតនៅលើការជាក់ស្ដែងទេការដាក់បន្តកម្មមិនបានឆ្លាក់ស្បទៅនឹងការអនុវត្តកិច្ចព្រមព្រៀងទីក្នុងផារីតិកាការដាក់បន្តកម្មលើកម្ពុជាដោយគឺការដក IVA 20%អីវាក្រន់ទៅជាការលំអៀងខាងនយោបាយស្កាន់ជើងទូអាយងរបស់គាត់តែប៉ុណ្ណោះ ទោះយ៉ាងណាអ្នកវិភាកនឹងមន្ត្រីសង្គមស៊ីវិលរីកុនថាបើរបបក្រុងភ្នំពេញអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវមិនមែនកម្ពុជាមានវិបត្តនយោបាយធ្ងន់ធ្ងរនឹងត្រូវក្រមប្រទេសលោកសេរីដាក់ទណ្ឌកម្មលើរដ្ឋាភិបាលជាបន្តបន្ទាប់ដោយសព្វថ្ងៃនេះឡើយអ្នកវិភាកនយោបាយជើងចាស់លោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថារដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមតែសម្បកក្រៅប្រណ ក្រុមអ្នកជំនាញថាគេដຳណើរអវិជ្ជមាននៃការអនុវត្តកិច្ចប្រជុំព្រៀងនេះมันបានពញលិញក compung រូនចរានកម្ពុជាឲ្យមកគ្រប់គ្រងប្រទេសដោយរបបឯកបា បាទលោកតានាងកញ្ញាជាទីមត្រីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានអាយុកាល30ឆ្នាំមកហើយរយៈពេល30ឆ្នាំកន្លងមកនេះតើរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធអនុវត្តតាមកិច្ចព្រមព្រៀងនេះបានកម្រិតណាតើខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានចែងយ៉ាងដូចមែនខ្លះហើយវានៅតែមានសក្តានុពលឬស្ថានភាពនយោបាយសော့ថ្ងៃនេះយ៉ាងណាខ្លះ បាទសូមលោកដានៀងរងចាំស្ដាប់នេតិវិទ្យការអ្នកស្ដាប់បច្ចុប្បន្នអាទិសរីនៅរិទ្ធិរ័យថៃសុកទី22ខែតុលានិងជជែកអំពីបញ្ហានេះដែលមានលោកជុនច័ន្ទបុតជាអ្នកសំរប់សម្រួលកំបីខានលោកដានៀងអាចបញ្ចេញមតិយោបល់និងដាក់ជាសំណួរមកកាន់យើងរបស់យើងដោយគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងផ្ទាំង comment Facebook និង YouTube តាកំពុងខ្សែផ្តនៅពេលនោះយើងខ្ញុំនឹងហៅទទួលតើលោកអ្នកវិញ បាទត្រូវពីមាននីតិវិទ្យាអ្នកស្ដាប់ប្រជុំអាស៊ីស្រីនៅរដ្ឋធានីខៃសុកនេះប្រជុំអាស៊ីស្រីក៏នឹងមានតាមបានយកពរមមាននៅទីតាំងប្រជារដ្ឋក្រមហ្គាអាមេរិកមកពីក្រុមរដ្ឋញានីធ្វើបដកម្មនៅខាងមុខមុនទីរដ្ឋសភាអាមេរិកនៅរដ្ឋធានីវ៉ាសិនតុនដែរសូមលោកនិងអ្នករងចាំស្ដាប់និងទស្សនាកម្មវិធីផ្សាយទាំងពីរនេះគុំបីខានបាទសូមអរគុណ បានលោកដានៀងកញ្ញាជាទីមេត្រីប្រជាសហគមខេត្តកំពង់ស្ពឺជា100នាក់បានលើកគ្នាតវ៉ារយៈពេល3ថ្ងៃជាប់ជជាប់គ្នាមកហើយដើម្បីទៀមទាឲ្យអាជ្ញាធរបញ្ឈប់សកម្មភាពឈូឆាយប្រៃសហគមមួយដែលអ្នកភូមិចាត់ទុកថាជាប្រិយផ្ដលសារៈសំខាន់ដល់អ្នកស្រុកនិងជាកន្លែងគង្គអាស្រ័យរបស់ប្រជាថងជាច្រើនអង្គអ្នកភូមិថាអាជ្ញាធរមានកម្រងកាត់ជ្រៀលដីប្រៃសហគមមួយផ្នែកធំបែងចែកទៅឲ្យគ្រួសារកងតប ដាលករណីនេះនឹងប៉ះពាល់ដល់ប្រិយឈើនិងជំងឺរកសัตว์ប្រិយជាច្រើនប្រភេទបាទពីរដ្ឋធានីវ៉ាសុនតុនលោកលេងម៉ាលីរាយការណ៍ជំនួញព័ត៌មាននេះពលរដ្ឋរស់នៅក្នុងភូមិចំណំនួន3នៃឃុំត្រពាំងជួស្រុកអរ៉ាល់อำเภอវានិវដល់អាជ្ញាធរខេត្តកំពង់ស្ពឺឲ្យទៅបស្កាត់សកម្មភាពឈូឆាយប្រិយស្រောင်းត្រង់ត្រីធំស្ថិតក្នុងសហគមន៍ឧត្តមស្រែខ្ពស់ឬហៅថាប្រិយសហគមន៍ភូមិពោមៀសដែលអ្នកភូមិអត់ស្រ័យផលជាច្រើនឆ្នាំមកហើយ អ្នកភូមិថាមន្ត្រីប៉ារខានមន្ត្រីរដ្ឋបាលប្រៃឈើនិងអាញាធិបតេយ្យមូលដ្ឋានបានយកគ្រឿងចាក់ឈូសឆាយដើមឈើទាំងតូចធំឲ្យខ្លះជាទិវាលអស់ជាង3ហិកតាតាំងពីថ្ងៃទី19រហូតដល់ថ្ងៃទី21ខែតូឡាដោយមិនបានពិភាសាជាមួយប្រជាសហគមន៍នៅឡើយទេពលរដ្ឋក៏បានលឺគ្នាទៅតទៅថាប្រឆាំងនឹងការឈូសឆាយនេះរយៈពេល3ថ្ងៃជាប់ជពគ្នាដែរប៉ុន្តែមិនមានការបះទង្គិចជាមួយអាញាធិបតេយ្យនោះទេ សមអាចកសហគមន៍លោកខូនសរិទ្ធប្រាប់អស៊ីសេរីនៅថ្ងៃទី21តូឡាថាព្រៃសហគមន៍នេះជាព្រៃដាល់នៅស ਾਲ ចុងក្រោយគេដែលពលរដ្ឋរស់នៅក្នុងភូមិចំនួន3ក្នុងឃុំត្រពាំងជូចង់ថែរ្សាឲ្យគង់វង្សយូរអង្វែងមិនចង់ឲ្យឈូឆាយបំភ្លេចបំផ្លាញដូចនេះទេលោកតាអាញាធោនៅមិនទាន់បញ្ចប់សកម្មភាពឈូឆាយនៅឡើយទេបើទោះបីជាពលរដ្ឋជា100នាក់បានលើកគ្នតវ៉ា3ថ្ងៃមកហើយក្តីលើកពីនេះ ព្រៃសហគមន៍នេះផ្ដល់ប្រយោជន៍សម្បូរបែបដល់អ្នកភូមិនឹងជាទីសក្ការៈបូជាបែបពុទ្ធសាសនាដោយមានអ s រំព្រះសង្ឃគងនៅព្រមទាំងពុទ្ធបបរស័ព្ទមកធ្វើបុណ្យទានជារៀងរាល់ឆ្នាំដែលមិនគួរមានការជួសឆាយព្រៃនោះទេបាទឥឡូវនៅគីនៅទេវតាជួសឆាយជុះយកជាវរដ៍ដកចាញ់ទៅពេលថ្ងៃអញ្ចឹងវាបន្តវានហ្នឹងអឺឈប់ដល់ពេលជាវរដ៍នឹងវិញផងជាជុះទៀតជុះទាំងយកទាំងថ្ងៃព្រៃសហគមន៍ម្តងស្រែខ្ពួមគឺជាផ្នែកមួយនៃដែនជំរកស ហើយត្រូវបានចុះបញ្ជីទទួលស្គាល់ជាព្រៃអភិរក្សពីក្រសួងបរិស្ថានកាលពីឆ្នាំ2002ព្រៃសហគមន៍មួយនេះមានផ្ទៃដីប្រមាណ2000ហិកតាប៉ុន្តែបច្ចុប្បន្នព្រៃនេះកាន់តែរួមតូចនៅសល់តែ800ហិកតាប៉ុណ្ណោះដោយសារមានការរំលោភបំពានជាបន្តបន្តពីក្រុមហ៊ុនឯកជននិងឈ្មួញខលខូចមួយចំនួនប្រជិះសហគមន៍បានដឹងថាអាជ្ញាធរក្រុងឈូឆាយព្រៃសហគមន៍នេះទំហុំជាង260ហិកតាបន្ថែមទៀត ដើម្បីផ្ដាល់ជាដីសម្បទានសេដ្ឋកិច្ចជួនក្រូសាកងតប41ក្រូសាប៉ុន្តែពលរដ្ឋមិនពេញចិត្តនិងគំរងឈូឆាយនេះសមាជិកសមាគមម្នាក់ទៀតលោកឈនឈិមសោកស្ដាយព្រៃស្រោងដែលកំពុងប្រជុំការបាត់បង់ប្រសិនបើនៅតែបន្តសកម្មភាពឈូឆាយលោកថាព្រៃសហគមន៍នេះមានសត្វព្រៃកម្ររស់នៅជាច្រើនប្រភេទរួមមានទូចស្វាកងោកមនព្រៃឆ្លុះកដាននិងស្វាជាដើម ហ <hơi> ើយសัตว์ទា bon ំងនេះកំពុងប្រជុំការបាត់បង់ទីចម្រោះម្ដុំអាស្រមវត្តអាស្រមលោកនឹងគឺមានសัตว์ប៊ូបែបនោះច្រើនហើយព្រៃក៏នៅធំធំអាស្រមរបស់លោកនឹងរនៅមកហើយជិតជា20ឆ្នាំហើយហើយលោកនៅនឹងព្រៃដែលក្បែរក្បែរអាស្រមលោកហើយចេះដីជុំវិញនឹងសត្វព្រៃធំទាំងអស់នោះសัตว์នៅមាននឹង ក្លារខ្ញុំមាននឹងចូលមានសัตว์មានអីនៅអញ្ចឹងហើយដើម្បីគាត់ស្らいផលទៅជាលែងគូលែងបីអីនៅក្នុងនឹងបើអស់ប្រេងនឹងទៅគាត់អាចមានកលែងណាដែលមើលខ្វ iel គូខ្វ iel អីលែងគូលីអីទេវិទ្យុអស៊ីសេរីมันអាចតាក់តងសំការបំភ្លឺរឿងនេះពីមេខុំត្រពាំងជូលោកទេពណែមបាននៅឡើយទេនៅថ្ងៃទី21ដុល្លារដោយសារទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកលើកប៉ុន្តែលោកប្រាប់វិទ្យុ VOD ថា ដីដែលអាញាធរគំពងធុរកម្មភាពឈូឆាយនោះមិនស្ថិតក្នុងប្រិយសហគមន៍ទេគឺជាប់ព្រំប្រទល់ដីសហគមន៍បំណោះលោកថាដីនោះរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ទៅឲ្យក្រុមហ៊ុនកងតបរួចទៅហើយរីឯអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងប្រាប់វិធីអាស៊ីសេរីយ៉ាងខ្ល័យថាលោកមិនទាន់ទទួលដំណឹងពីសកម្មភាពឈូឆាយប្រិយសហគមន៍នៅឡើយទេតែយ៉ាងណាក្តីលោកនឹងຈັດឲ្យមន្ត្រីជំនាញចុះទៅពិនិត្យមើលរឿងនេះជាមុនសិនមុននឹងធ្វើការដោះស្រាយ ខ្ញុំឲ្យមន្ត្រីខ្ញុំចុះសើមើលសិនតើវាយ៉ាងម៉េចអីយ៉ាងម៉ាមានតរនបានទទួលព័ត៌មានមកហ្នឹងជុំវិញរឿងនេះមន្ត្រីពង្រឹងសິດអំណាចសហគមន៍មូលដ្ឋាននៃសមាគមអេតហុកលោកប៉ែនបូណាយល់ថារដ្ឋាភិបាលមិនគួកាត់ជ្រ iel ព្រៃសហគមន៍រដ្ឋធំសម្បាលនេះបែងចែកឲ្យគ្រួសារកងតបនោះទេព្រោះប៉ះពាល់សតព្រៃព្រៃឈើនិងជីវភាពពលរដ្ឋក្នុងតំបន់ លោកថារដ្ឋាភិបាលគួរតែបែងចែកដីធ្លីជូនកសិករកងទ័ពនៅตำบลណាដែលមិនប៉ះពាល់ដល់ប្រភពអភិរក្សនិងជំរប់สัตว์ព្រៃ រីគឺបាត់បោះអស់ជ្រើហ្នឹងអញ្ចឹងគូតែរោតអ្វីតំបន់ណាដែលជាតំបន់ដកហូតគេធ្លាប់ថាដកហូតដើម្បីសម្បត្តិពិសេសគេនោះណាបាទតែឯងវាដូចអត់មានឃើញយកទៅយោធាក្រៃករអយកទៅដាក់កន្លែងនោះបែរជាយកមកដាក់តែកន្លែងតំបន់កាប់តំបន់ពេជ្រសហគមន៍ទៅវិញអញ្ចឹងទិញទីគេទៅបោះអោយមុខរីកថាបានដាក់ដកធំធំលើហ្នឹងគេចិត្តមើលប្រជាសហគមន៍បន្តានថាកាលពីខែសីហាកន្លងទៅ រដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ច្រឿលដីប្រៃសហគមន៍ឧដានស្រៃខ្ពស់មានទំហំជាង260เฮកតាពីដានចំរុកស្រាត់ប្រៃភ្នំអរ៉ាលក្នុងភូមិពោមាសឃុំត្រពាំងជួស្រុកអរ៉ាលខេត្តកំពង់ស្ពឺដើម្បីបែងចែកជូនក្រសួងយុធា41ក្រសួងសម្រាប់កសាងលំនៅឋាននិងបង្កលម្អការផលខ្ញុំបាទលេងម៉ាលីវុធ្យុអាស៊ីសេរីឯកការបរទេសនី Washington បាទលោកដានាងកញ្ញាជាទីមេត្រីងាកមកមើលបញ្ហា COVID-19 វិញម្ដង ក្រសួងសុខាភិបាលមិនតម្រូវឲ្យធ្វើតេស្តសពโรคជំងឺ Covid-19 បន្តទៀតទេដោយផ្អែកលើយុទ្ធសាស្ត្រការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 បានជាង85%នៃចំនួនប្រជាពលរដ្ឋសរុបប្រមាណ16លាននាក់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមមប៊ុនហេងបានចាក់ដឹកក្នុងសេចក្តីណែនាំចេញកាលពីខែទី21តុលាថាដើម្បីធានាដល់ការបង្ការនិងទប់ស្កាត់ការឆ្លងជំងឺ Covid-19 ផ្សេងផ្សេងទៅតាមមន្ត្រីពេទ្យនិងគេហដ្ឋាន អ្នកទទួលខុសត្រូវគ្រប់គ្រងនិងจัดចែកសពត្រូវអនុវត្តតាមវិធានការសុខាភិបាលគោលការណ៍សំខាន់សំខាន់ចំនួន3ដែលត្រូវអនុវត្តតាមរួមមានគោលការណ៍សុខវត្ថុភាពនៃការរៀបចំទុកដាក់សពការគោរពសេចក្តីថ្លៃថ្នូររបស់សពនិងការកាត់បន្ថយហានិភ័យសុខភាពសាធារណៈសេចក្តីណែនាំបញ្ជាក់ថានៅពេលរៀបចំទុកដាក់សពត្រូវមានសម្ភារៈលี้ยงសមារដៃឬទឹកសម្រាប់មេរោគ នឹងពាក់ឧបករណ៍ការពារខ្លួនឲ្យបានត្រឹមត្រូវសពទៅរៀបចំទុកដាក់ឲ្យបានសមរម្យតាមទំនៀមទម្លាប់ប្រពៃណីក្នុងសាសនាដោយផ្អែកតាមកម្រិតហានិភ័យនៃការឆ្លងជំងឺនិងវិធានការសុខាភិបាលជាធរមានចំណាយគោលការណ៍បន្ថយហានិភ័យសុខភាពសាធារណៈវិញត្រូវសមអាចបរិធាននិងរក្សាអនាម័យឲ្យបានល្អដើម្បីបង្ការការចម្លងរោគនៅក្នុងកេហដ្ឋានកន្លែងរក្សាសពទីបូជាសពឬបញ្ចុះសព និងទីតាំងជុំវិញនោះពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺកូវីដ -19 បានកើនឡើងដល់ជាង2700នាក់ហើយក្រៅពីអ្នកជំងឺ11នាក់ទៀតបានស្លាប់ក្នុងនោះមាន7នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង100នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែទួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ test រហ័សឬ rapid test នោះទេ កត like <dividen enfant> <ınopoly> the ្រឹមប្រាក់ថ្ងៃទី21ដុល្លារកម្ពុជាមានអ្នកកើតជំងឺ Covid-19 ច្រើន1សែន10000នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ1សែន10000នាក់បាទលោកតានាងកញ្ញាជាទីមេត្រីបាក់សៃសមុទ្របូលវ័រត្រូវបានគេរកឃើញជាលើកដំបូងនៅដែនជំងឺរកសត្វព្រៃលំផាត់នៅក្នុងខ័តរតនកេរីកាលពីខែទី17ខែដុល្លារ គេហត្ថពួររបស់អង្គការជីវិតសัตว์ស្លាបអន្តរជាតិនៅកម្ពុជាកាលពីថ្ងៃទី19ខែតុលាឲ្យដឹងថាសัตว์ស្លាបសមុទ្រប្រភេទនេះជាធម្មតាគេប្រទះឃើញនៅលើផ្ទៃសមុទ្របើកចំហក៏ប៉ុន្តែវត្តមានបាក់សៃមួយក្បាលនេះអាចធ្វើកំណត់ត្រាដំបូងនៅប្រទេសកម្ពុជាចម្ងាយជាង200គីឡូម៉ែត្រពីឆ្នេរសមុទ្រនិងពុំធ្លាប់មានពីមុនមកកសិករនៅស្រុកលំផាត់លោកផូលីណាបានជួលដំណឹងដល់បុគ្គលិកអង្គការជីវិតសัตว์ស្លាប ក្រោយពីដាល់លោកបានដោះលែងបាក់សៃនេះបន្តពីបានហើយចូលប្រវិនផ្ទះលោកប្រពន្ធដាល់សងសាយថាវត្តមានសัตว์បាក់សៃប្រភេទនេះនៅដែនចំរោកសัตว์ប្រៃលំផាត់អាចបដាលមកពីខោភុសទីហ្វុងកុំបាស៊ូដែលកំពុងធ្វើដំណើរឆ្លងកាត់ភ ieck ខាងត្បូងប្រទេសចិនចូលមកក្នុងដំបន់អណ្ឌូជិនភ ieck ខាងជើងបានបោកបក់នាំយកបាក់សៃមួយនេះពីដែនសមុទ្រឆ្ងាយមកកាន់ដំបន់ដីគោកនៅក្នុងប្រទេសកម្ពុជាបាក់សៃសមុទ្រប៊លវ័រ គឺជាសត្វបាក់សៃដែលគេប្រទះឃើញនៅក្នុងដែនទឹកអាស៊ីអាគ្នេយ៍ភ ieck ចរានបាក់សៃប្រភេទនេះត្រូវបានគេរកឃើញនៅតំបន់កោះតូតូតនៅសមុតជិនខាងកើតនិងប៉ាស៊ីហ្វិកខាងលិចរួមទាំងនៅទីតាំងមួយចំនួននៅកោះរីយូឃ្យូដែលស្ថិតនៅ phieck ខាងត្បូងប្រទេសជប៉ុន បានលោកនាងកញ្ញាចទីមត្រីក្រមការងាររបស់អាញាធោជាតិអប្សរាបានចាប់ផ្ដើមជួសជុលខ្លងទ្វាចូលប្រាសាទអង្គរនៅផ្នែកខាងកើតកាលពីថ្ងៃទី18ខែតុលាខ្លងទ្វានេះត្រូវបានខូចខាតដោយសារអាយុកាលបញ្ហាអាកាសធាតុនិងការដុសដ ाम ឈើជំនួយជាដើមអាញាធោជាតិអប្សរាកាលពីថ្ងៃទី20ខែតុលាឲ្យដឹងថាបូរាណវិទូទទួលបន្ទុកការងារជួសជុលលោកភិនវិជាសាចារាសង្កេតឃើញថា អ្វីបានច្រកចូលខាងកើតនៃប្រាសាទអង្គរវត្តត្រូវខ掘ខាតបន្តិចបន្តួចនៅផ្នែកខ្លះដូចជាចតដាល់ដំបូលនិងハウជាងក៏ដ ாய் ក៏ចាំបាច់ត្រូវការជួសជុលនិងថែទាំឡើងវិញដើម្បីជាវិងការខ掘ខាតធ្ងន់ធ្ងរនាពេលអនាគតលោកបានតតថាក្រមអង្គការបានសិក្សាពីការបែងចែកស្រទាប់ថ្មដោយយកថ្មចែងមកសម្អាតទាំងអស់រួចដាក់បញ្ចូលទៅក្នុងលាយដាមរបស់វាវិញ អូសៀនបុរាណអង្គរទំហំ400គីឡូម៉ែត្រក្រឡាស្ថិតនៅភូមិ២យប់នៅខេត្តសៀមរាបត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិហៅកាត់ថាអង្គការ UNESCO កាលពីឆ្នាំ1992មុនការរីត្បាតនៃជំងឺ COVID-19 ញូសទេចអន្តរជាតិមកទស្សនាដំបទអង្គរមានចំនួនជាង2លាននាក់ក្នុងឆ្នាំ2019 ដោយទទួលបានប្រាក់ចំណូលសរុបចំនួន99លានដុល្លារពីការលក់សម្បត្តិក៏ប៉ុន្តែនៅក្នុងអំឡុងពេល9ខែចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំ2021ចំនួនភ្នៅទិសដជបានឆ្លាក់ចុះយ៉ាងកំហុកចុះមកត្រឹមចំនួនជាង60000នាក់ដែលថយចុះជាង98%បើធៀបអំឡុងពេលដូចគ្នាទៅឆ្នាំ2020ដែលទទួលបានចំណូលជាង25លានដុល្លារអាមេរិក បាទលោកដានៀងកញ្ញាចទីមត្រីពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវិញ30ឆ្នាំក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រុមអ្នកជំនាញនិងមន្ត្រីគណៈបកប្រឆាំងវិយលំឡៃថាកម្ពុជានៅតែមានបញ្ហាប្រឈមពាក់ព័ន្ធនឹងការធានាអធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងអព្យាក្រឹតរបស់ខ្លួនដ៏ដាលទន្ទឹមនឹងនេះពួកគេថាប្រទេសចិននិងប្រទេសជិតខាងកម្ពុជាដែរជាភិក្ខីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះ កំពុងតែរំលោភបំពានអធិបតេយ្យបូរណភាពទឹកដីនិងអភិសជាក្រិត្យភាពរបស់កម្ពុជាមុនត្រីគណៈបកកាន់អំណាចប៉ារិសាយតការវិដលំឡៃនេះនឹងអះអាងថាកម្ពុជានិងប្រទេសភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះកំពុងគោរពបានយ៉ាងខ្ជាប់ខ្ជួនក្នុងការសន្យារបស់ខ្លួនដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះបាទប្រធានាធិបតីវ៉ាសនតុនលោកមីនរិតមានសេចក្តីរាយការណ៍ពុះស្ដារអំពីរឿងនេះក្រៅពីវិដលំឡៃថាគេដំណើរអ្វីជំនាញជាច្រើន កំពុងរញច្រានកម្ពុជាឲ្យធ្វើទទួលមកនូវស្ថានភាពគ្រប់គ្រងដោយរបបផ្ដាច់ការឯកបាມັນខុសពីនិមន្តឆ្នាំ1991នោះខណៈកម្ពុជាប្រជាធិបតេយ្យມັນអាចកសាងសង្គមប្រជាធិបតេយ្យនឹងនីតិរដ្ឋបានពិតប្រាកដដោយតាមការចង់បានរបស់កិច្ចព្រមព្រៀងសន្តិភាពក្រុងបារីនេះបញ្ហាมันអាចជៀសបាននៅអធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងអព្យាក្រឹតភាពពេញលេញរបស់កម្ពុជានៅតែមានភាពចម្រូងចម្រាសដដែល អ្នកជំនាញកិច្ចការអន្តរជាតិបណ្ឌិតអ៊ីសផលពន្យល់ប្រាវិសួរស៊ីសរីតាមសារអលេត្រូនិចថាកម្ពុជាមិនបានបំពានតាមកិច្ចសន្យារបស់ខ្លួននៅក្នុងការធានានិងការពីអធិបតេយ្យឯករាជ្យបូរណភាពទឹកដីភិមន្ណាយរំលងបំពានបានអភិជាក្រទភិបនិងអាយកភិបជាតិនៅឡើយទេលោកថាកម្ពុជាមិនត្រូវអនុញ្ញាតឲ្យខ្លួនឯងខ្លាចជាកូនអុករបស់ប្រទេសមហាអំណាចនោះទេ លោកវិញម្លាយថាជាចះស្ដែងប្រទេសជិនដែលជាភាគីហត្ថលេខី1នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនេះកំពុងតែរំលោភបំពានយ៉ាងច្បាស់នៅកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីជាពិសេសពាក់ព័ន្ធនឹងអធិបតេយ្យឯករាជ្យនិងអភិជាក្រទភិបជាណេរ៉ង់របស់កម្ពុជាដោយបានលួចចុះហត្ថលេខាបង្កើតសម្ព័ន្ធភាពយោធាឬកិច្ចព្រមព្រៀងយោធាដីធ្លីទៀតជាមួយកម្ពុជា ស្រដៀងគ្នានេះអ្នកជំនាញកិច្ចការអន្តរជាតិមរុខទៀតគឺបណ្ឌិតពៅសុរពងបានលើកឡើងនៅក្នុងកិច្ចពិភាក្សាអំពីខូបលើកទី30នៃកិច្ចប្រជុំព្រំប្រែងសន្តិភាពក្រុងប៉ារីសរៀបចំដោយវិជាស្ថានសន្តិភាពរបស់สหរដ្ឋអាមេរិកដោយប្រមាណថាគេដំណើរអវិជំនាញនៃកិច្ចប្រជុំព្រំប្រែងសន្តិភាពក្រុងប៉ារីសនេះអាចធ្វើឲ្យកម្ពុជាងាយរអិលធ្លាក់ចូលទៅក្នុងចំណោទភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចឡើងវិញបាន។ រីឯតំណាងរាជគណៈបកសង្គ្រោះជាតិជាអតីតអ្នកទៅនយោបាយនិងជាសមាជិកក្រុមប្រឹក្សាគ្លាំមើលកម្ពុជាលោកអ៊ុំសមានវិញលោកមានប្រសាទថាក្រុមមេដឹងនាំកម្ពុជាមិនបានរក្សាអព្យាក្រឹតរបស់ខ្លួននោះទេដោយសារតែកម្ពុជាលំអៀងខ្លាំងទៅខាងប្រទេសកូមូនីសជិននិងប្រទេសវៀតណាមដើម្បីឲ្យប្រទេសទាំងពីរនេះចាំជួយរក្សាអំណាចរបស់ខ្លួនឲ្យបានយូរអង្វែង លោកថាក្រៅពីនេះប្រទេសភូមិផងរបងជាមួយកម្ពុជាដែលជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីក៏មិនបានគោរពតាមកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញនោះដែរឃើញមើលឃើញថាប្រទេសមួយចំនួនបានគោរពអធិបតេយ្យភាពមូលរដ្ឋភាពរបស់ប្រទេសកម្ពុជាក៏ប៉ុន្តែប្រទេសមួយចំនួនទៀតមិនបានគោរពទៅតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ទេជាពិសេសប្រទេសជិតខាងរបស់កម្ពុជា ដោយជាប្រទេសឡាវថៃវៀតណាមជាដើមມັນបានគោរពទៅតាមកិច្ចបព្រំព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលតម្រូវឲ្យប្រទេសទាំងអស់ហ្នឹងក្រុមនោបូរណភាពប្រទេសកម្ពុជាបើផ្ទុយទៅវិញគឺប្រទេសទាំងបីហ្នឹងបានរំលោភមកលើបូរណភាពទឹកដីកម្ពុជាដោយរំលោភព្រំដែនកម្ពុជាបានខិតមកគោលព្រំដែននៅខណ្ឌសេមាចូលមកទឹកដីរបស់កម្ពុជាដូច្នេះវាឃើញចេះស្ដាយចឹងណា វិសួស៊ីស្រីបានព្យាយាមតាក់ទងស្ថានទូតនៃប្រទេសចិនវៀតណាមឡាវនិងថៃប្រចាំនៅកម្ពុជាដើម្បីសុំប្រកាសតបជំវិញការវិដម្លៃនិងអ umn ាស់អ umn ាំងទៅនេះក៏ប៉ុន្តែនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយនៅឡាយទេក្រឹមម៉ោងផ្សាយនេះវិសួស៊ីស្រីក៏បានអាចតាក់ទងណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសុំការបកស្រាយជំវិញរឿងនេះបានដែរដោយទូរស័ព្ទហៅចូលតែពុំមានអ្នកលើកការពិលងៀលថ្ងៃទី21ខែតូឡា រិយាយណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអិសានវិញលោកប៉ាដេសិតការចាប់ប្រកាសទាំងនេះឲ្យលោកថាទាំងកម្ពុជានិងទាំងប្រទេសភីកីហតលីខៃនៃកិច្ចប្រំព្រៀងសន្តិភាពក្រុងប៉ារីសត្វតៃបានគ្រប់យ៉ាងខ្ជាប់ខ្ជួននៅកិច្ចប្រំព្រៀងនេះ លោកថាក្នុងរយៈពេល30ឆ្នាំមកនេះមិនដែលមានការកោះប្រជុំដោយភ ieck ីហតល័យខៃនៃកិច្ចប្រឹងប្រែងនេះឬក្រុមប្រឹក្សាសន្តិសុខអង្ការសហជីវជាតិដើម្បីដោះស្រាយបញ្ហាឆ្លៀនពៀនមកលើបូរណភាពទឹកដីរបស់កម្ពុជានោះទេបើទោះបីជាកាលពីឆ្នាំ2008កន្លងទៅកម្ពុជាធ្លាប់មានចំនួនប្រដាប់អាវុធជាមួយភ ieck ីថៃនៅតាមបណ្ដាយព្រំដែនជុំវិញរឿងប្រាសាទព្រះវិហារក៏ដោយ លោកប៉ារិសេតថាគ្មានប្រទេសណាមួយមកត្រួតត្រាឬដាក់អនុណានិកគមបង្គាប់បញ្ជាឬឈ្លានពានកម្ពុជានោះទេហើយកម្ពុជាខ្លួនឯងក៏បានព្យាយាមដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងតាមរយៈការបោះបង្គោលព្រំដែនដីគោកបានសម្រេចមួយភាកធំផងដែរជុំវិញបញ្ហារដ្ឋាភិបាលព្រះក្រិតជាមួយប្រទេសចិនវិញលោកសុវ័យសានថ្លែងការពៀថាកម្ពុជាប្រកាន់ចំហអធិបាធិភាពសន្តិសហវិជ្ជមានជាមួយបੰដាប្រទេសនៅលើពិភពលោកដោយមានចាញ់នៅក្នុងក្របធម្មនុញ្ញ តោះថ្ងៃនេះកម្ពុជាទី1មានអាយកាធិរៀងអត់មានបរទេសណាមកត្រួតត្រាកម្ពុជាទេ ដែលហៅថាឯករាជ្យនេះគឺអត់មានគណៈនាយកមត្រូតត្រាកម្ពុជាជាអនុនិគមពីលើកម្ពុជាទេចំណុចទី2យើងមានអធិបតេយ្យគឺអត់មានបរទេសណាមកបង្ខំពិនាលើរាធាភិបាលកម្ពុជាឲ្យអនុវត្តចេះអនុវត្តច្បាប់ទេគឺយើងធ្វើទៅតាមកម្មគីនយោបាយរបស់គណៈបដិដែលជាប់ស្នោតតាមចង្កែរបស់ប្រជាពលរដ្ឋចំណុចទី3យើងមានពលរដ្ឋភាពទឹកដីរងថ្ងៃនេះមានដំណាឲ្យញ៉ាំឆ្លៀនពេលទៀតទៀត ក៏ប៉ុន្តែផ្ទុយពីការអះអាងនេះការងារទៅអបកសាអប្រទេសកុម្មុយនីស្តកាន់តែខ្លាំងជាពិសេសក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងព្រឹត្តិការណ៍បោះឆ្នោតជាតិឆ្នាំ2018ដើម្បីជួយការពីអំណាចនិងការបង្ការរដ្ឋភិបាលខ្វះភិប្រប់ฉបាប់របស់របបឯកបតនេះត្រូវក្រមអ្នកវិភាគប្រទេសលោកសេរីនិងសារព័ត៌មានអន្តរជាតិធំៗលើកយកមកនិយាយនិងសម្ដែងគង្វោជាហោហែជាពិសេសករណីសង្ស័យថាកម្ពុជា បានលួចចោះកងត្រាយោធាសម្ងាត់រយៈពេល30ឆ្នាំជាមួយប្រទេសចិនអនុញ្ញាតឲ្យប្រទេសនេះប្រើប្រាស់កំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខទន្ទឹមនឹងនេះកម្ពុជាក៏អនុញ្ញាតឲ្យចិនគ្រប់គ្រងមួយភូមិធំនៅឆ្នេរសមុទ្ររបស់ខ្លួននៅអភិវឌ្ឍនៅតំបន់ដារាសាកូនៅក្នុងខេត្តកកុងដែលអ្នកជំនាញថាអាចអនុញ្ញាតឲ្យប្រទេសចិនកែប្រែតំបន់នោះទៅបំរើឲ្យវិស័យយោធារបស់ខ្លួននាពេលអនាគត npp មួយចំនួនក៏បានលើកឡើងដែរថាកម្ពុជាបានលੂអធិបតេយ្យរបស់ខ្លួនទៅឲ្យប្រទេសចិនដែលយកអាស៊ានធ្វើជាចំណាប់ខ្មាំងមិនឲ្យចេញសក្តីថ្លែងការរួមកើតនៅពេលដែលខ្លួនធ្វើជាប្រធានបដូវវេនអាស៊ានកាលពីឆ្នាំ2012និងនៅក្នុងកិច្ចប្រជុំអាស៊ាននៅឆ្នាំ2016កន្លងទៅក្តីបារម្ភដូចនេះក៏បានលេចចេញសារជាថ្មីគណៈកម្ពុជាកំពុងត្រៀមខ្លួនធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះដំណឹងរាយការណ៍បកសង្ខេបជា លោកអ៊ុំសំអាងប្រមានថាការបន្តរំលោភបូរណភាពទឹកដីអធិបតេយ្យនិងអธิជាក្រិតភាពរបស់កម្ពុជានេះគឺជារឿងមិនចេះចប់មិនចេះហើយដែលអាចបណ្តាលឲ្យកម្ពុជាធ្លាក់퐁ក្នុងបញ្ហាធំពែពន់និងសន្តិសុខក្នុងតំបន់។ តែមិនគ្រប់បរិបទនៃកម្ពុជានឹងវាធ្វើឲ្យកម្ពុជាបានมองទៅដូចនេះហើយវាអាចមានបញ្ហាចំលោះទៅពេលថ្ងៃអនាគតជាមួយនឹងប្រទេសជិតខាងអាចចុងកើពោលដល់ការផ្ដុះអាវុធដោយកម្ពុជាធ្លាប់ផ្ដុះអាវុធជាមួយនឹងខៃនៅក្នុងក្បែរប្រាសាទប្រាវិហារឆ្នាំ2008កន្លងមកចឹងឯង ប៉ុញានៅវាមិនចេះចប់ទេបើសិនជាប្រទេសទាំងអស់ហ្នឹងនៅតែរំលោភលើបូរណភាពទឹកដីកម្ពុជាហើយដែលប្រទេសចិនគាត់បានរំលោភនៅអធិបតេយ្យភាពនិងឯករាជ្យភាពនៃព្រះរាជាណាចក្រកម្ពុជានឹងឯងវាធ្វើឲ្យមានចំនួនរាជកម្ពុជាជាមួយនៅប្រទេសជិតខែព្រោះវាអាចក่อអសន្តិសុខទៅដល់ប្រទេសជិតខែដែលជាសត្រូវរបស់ចិនដែលគេសង្ស័យថាដាក់មរដ្ឋាណ្យយោធានៅខេតប៉សេននោះនិងខេតកោះកុង ការពិខែមិថុនាក្នុងដំណើរសនាកិច្ចទៅកម្ពុជារបស់មិន្ទ្រីជាន់ខ្ពស់អាមេរិកមកកាន់កម្ពុជាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានជំរុញឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកមកគ្រប់សិទ្ធិមនុស្សស្តារប្រជាធិបតេយ្យនិងរក្សាតលយៈភាពនៃនយោបាយកាបរទេសរបស់ខ្លួន ប្រធានស្ដេចទីគណៈបកសម្គរួចជាតិលោកសំរាស៊ីថ្លែងនៅក្នុងកិច្ចពិភាក្សារៀបចំដោយក្លឹបអ្នកកាសែតបរទេសប្រចាំប្រទេសថៃកាលពីថ្ងៃទី19ខែតុលាថាក្រៅពីបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបញ្ហាជាតិក្រិតរបស់កម្ពុជានេះអាចคลាយជាកត្តាមួយដែលជំរុញឲ្យប្រទេសភាគីហត្ថលេខីលើកយកមកសារើអំពីប្រសិទ្ធភាពនៃការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះឡើងវិញបាន។ លោកថាប្រទេសកាន់តែច្រើនឡើងឥឡូវនេះចង់ឃើញកម្ពុជាអនុវត្តនៅជំហោអភិជាក្រិតប៉ុតប្រកាសជាពិសេសពាក់ព័ន្ធទៅនឹងបញ្ហាតាមតឹងនៅក្នុងតំបន់សមុទ្រចិនខាងត្បូងក៏ប៉ុន្តែតំណាងនឹងជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំសន្ត្រីថ្លែងថាគ្មានកាតព្វកិច្ចបច្ចុប្បន្នបន្ថែមទៀតទេក្រមកិច្ចព្រមព្រៀងសន្តិភាពបារីនីលោកថាកម្ពុជាបានរក្សាអធិបតេយ្យនិងឯករាជ្យរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញ លោកជុំសន្តិរីផ្ដោតណាស់ណាងថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះមិនដែលមានចាញ់ថាបន្ទាប់ពីដំណាក់កាលអន្តរជាតិទៅកម្ពុជានឹងស្ថិតនៅក្រោមការត្រួតពិនិត្យរបស់អន្តរជាតិនោះឡើយផ្ទុយពីការអាននេះនាយកឯកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភីនិយាយថាការលើកឡើងយ៉ាងដូចនេះនឹងធ្វើឲ្យកម្ពុជាខាត់បងខ្លាំង តែខ្ញុំលើកថាខາດនោះដោយសារបើយើងមើលនៅក្នុងកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ាលីនេះបានលើកច្រើនមែនតើអំពីការចូលរួមហើយនិងការទទួលស្គាល់របស់ប្រទេសជាហត្ថលេខីទៅគ្រប់ដល់អធិបតេយ្យភាពទៅគ្រប់ដល់បូរណភាពទឹកដីរបស់ប្រទេសកម្ពុជាมันมันអាចបង្កជាការបំពៀនណាមួយ រំលោភដល់បូរណភាពទឹកដីរបស់ប្រទេសយើងទេអញ្ចឹងបើសិនជាយើងយល់ថាកិច្ចព្រមព្រៀងនេះអសុពលភាពរួចទៅហើយអញ្ចឹងបានហើយយើងច្រានចោលនូវកតថកិច្ចរបស់ប្រទេសជាハតន័យថៃនឹងមិនឲ្យគេមកឈ្លោះរំលោភអធិបតេយ្យភាពរបស់យើងមិនឲ្យគេគ្រប់ដល់បូរណភាពទឹកដីរបស់យើងលើពីនេះទៀតមេត្រា5នៃកិច្ចព្រមព្រៀងតាក់ទងនឹងអធិបតេយ្យឯករាជ្យ បុរណភិបន <sharp> <sharp> ិងភ <sharp> ៀមមនាយ <sharp> រំលូបបំពេញបាននៃដែនដីអាភិជាក្រិតភាពនិងឯកភាពជាតិកម្ពុជាដែលជាផ្នែកមួយយ៉ាងសំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះបានចែងយ៉ាងច្បាស់ថាក្នុងករណីមានការរំលូបឬការកំរៀមកំហိုင်းលឺអធិបតេយ្យឯករាជបុរណភិបទឹកដីនិងភៀមមនាយរំលូបបំពេញបាននៃដែនដីអាភិជាក្រិតឬឯកភាពជាតិនៃកម្ពុជាឬលឺការបដញ្ញាអនុវត្តរបស់ទីទៀតណាមួយនៅក្នុងកិច្ចព្រមព្រៀងនេះនោះបណ្ដាភាគីនៃកិច្ចព្រមព្រៀងនេះ ត្រូវធ្វើការពិគ្រោះយោបល់ជាបន្តបន្ទាន់ដើម្បីអនុម័តរាល់វិធានការសម្ស្របដើម្បីធានាការគ្រប់ដល់ការដោះស្រាយចិត្ដទាំងនេះនិងដោះស្រាយរាល់បញ្ហារំលោភបំពានទាំងនោះតាមមជ្ឈបាយដោយសន្តិវិធី យ៉ាងណាក៏ដោយស្ថាបនិកចម្បងមួយរូបនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនឹងជាអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោក Gareth Evans ថ្លែងនៅក្នុងសារវីដេអូថតទុកជាមុននៅក្នុងកិច្ចពិភាក្សា ريب ចំដោយក្លឹបអ្នកកាសែតបរទេសប្រចាំប្រទេសថៃកាលពីថ្ងៃទី19ខែតុលាថាលោកមិនមានសង្ឃឹមខ្លាំងទេទៅលើការកោះប្រជុំឡើងវិញនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនេះដោយសារតែប្រទេសចិននិងប្រទេសរុស្ស៊ីដែលជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះនៅតែអាច ទោះបាននៅឯក្រមប្រក្សាសន្តិសុខអង្គការសហប្រជាជាតិរីឯសមាគមអាស៊ានទៀតសោតក៏គ្មានអត្តពលលើពីនេះទៀតលោកថាក្នុងករណីដែរអាចមានការកោះប្រជុំរវាងភៀកគីហាតល័យខៃនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងបារីនីបាននោះលទ្ធផលនៃការកោះប្រជុំនោះគឺគ្មានអ្វីក្រៅតែពីរុញទៅឲ្យក្រមប្រក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជាអ្នកពិនិត្យសម្រាប់បន្តដែលលោកថាក្រមប្រក្សានេះ ពលមានសមត្ថភាពនឹងអន្តពលនោះទេដោយសារតែមានក្រុមប្រទេសប្លុកកុំមុនីដូចជាចិននិងរុស្ស៊ីជាសមាជិកចាំជួយកាពីនឹងការងឲ្យភៀគីរដ្ឋាភិបាលកម្ពុជាដដែល ក៏ប៉ុន្តែអ្វីដែលជាក្តីសង្ឃឹមរបស់ស្ថាបនិកกิจព្រំប្រែងសន្តិភាពក្រុងប៉ារីសនេះគឺថាមានត代ពជាបរតកម្ពុជាខ្លួនឯងនោះទេដែលជាអ្នកអាចកំណត់ជោគវាសនារបស់កម្ពុជាបានដោយមានការផ្ដល់ការគ្រប់គ្រងតាមរយៈការដាក់តនកម្មជាក់លាក់ពីក្រមប្រទេសនិយមពជាធិបតេយย์ I believe that the greatest hope for Cambodia's future lies in ខ្ញុំជឿថាក្តីសង្ឃឹមដ៏ខ្លាំងបំផុតសម្រាប់អនាគតរបស់ប្រទេសកម្ពុជានៅពេលនោះគឺស្ថិតនៅលើប្រជាពលរដ្ឋកម្ពុជាខ្លួនឯងដោយមានការផ្ដលការគ្រប់គ្រង នឹងសំពីតពីខាងក្រៅມັນមានច្រើនទេពីអង្គការពហុភេគីតែពីប្រទេសនីមួយៗដែលបដិញ្ញាចិត្តពុតប្រកាសនៅក្នុងការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យប្រទេសទាំងនោះអាចដាក់នៅសំពីតពុតប្រកាសមួយចំនួនជាពិសេសនៅក្នុងបប្រតិបត្តិនៃការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខ ដើម្បីទាមទារឲ្យរបបលោកហ៊ុនសែនលុបចោលនៅបំរាមមកលើគណៈបកប្រឆាំងធំជាងគេនិងអនុញ្ញាតឲ្យមានការអនុវត្តពិតប្រាកដនៅសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយជាសកលក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាទាំងមូល កន្លងទៅការិយាល័យរបស់ប្រធានកិច្ចការសម្ងាត់អាមេរិកកាំងដែលជាបੰดុំភ្នាក់ងារកិច្ចការសម្ងាត់អាមេរិកកាំងចំនួន17ស្ថាប័នដែលក្នុងនោះក៏រួមមានទាំងភ្នាក់ងារ CIA ផងបានចេញរបាយការណ៍វាម្ល័យអំពីការគម្រាមគំហែងជាសកលប្រចាំឆ្នាំ2019ដោយបានវាម្ល័យថាការរអិលធ្លាក់របស់កម្ពុជាចូលទៅក្នុងរបបគ្រប់គ្រងបែបផ្តាច់ការនិយមដែលបណ្តាលឲ្យគណៈបព្វជិជនកម្ពុជាអាចគ្រប់គ្រងបានទាំងស្រុងនៅអំណាចនេះទៅបញ្ញារបស់ប្រទេសនេះ អាចបើកផ្លូវហើយមានការធ្វើវិសาทនកម្មកែប្រែរដ្ឋធម្មនុញ្ញដែលអាចបណ្ដាលឲ្យមានវត្តមានយោធាចិននៅក្នុងប្រទេសកម្ពុជាបានខ្ញុំបាទមេរិត Visuzy ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាជំងឺ Covid-19 វិញម្ដងក្រៅកម្ពុជាបើកយុទ្ធនាការចាក់វ៉ាក់សាំង បានស្ទើ100%នៅក្នុងរយៈពេលមិនដល់1ឆ្នាំផងលោករដ្ឋមន្ត្រីហ៊ុនសែនទទូលបានការកោតសរសើរជាច្រើនតើជោគជ័យនៃការចាក់វ៉ាក់សាំងចិននេះបានមកដោយសុទ្ធតែចិត្តនិងគួរយកជាគំរូដែរឬក៏យ៉ាងណាបាទសូមលោកលោកនាងស្ដាប់សេចក្តីរបាយការណ៍របស់លោកម៉ុងដារ៉េតអំពីរឿងនេះដូចតទៅ ប្រទេសកម្ពុជាឈានមុខគេទាំងក្នុងតំបន់និងលើពិភពលោកក្នុងការសម្រុកចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ជូនប្រជាពលរដ្ឋរបស់ខ្លួនគិតមកត្រឹមថ្ងៃទី21ខែតុលាបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលពលរដ្ឋជាង96.7%ដែលគ្រប់អាយុចាក់វ៉ាក់សាំងអាយុចាប់ពី6ឆ្នាំឡើងទៅបានចាក់វ៉ាក់សាំងពីរដូសនិងជិត1.6លាននាក់បានចាក់ដូសទី3ដែលជាដូសជំរុញទៅទៀតភ្នាក់ងារចរានលើកលំនៅវ៉ាក់សាំងទាំងនេះគឺជាវ៉ាក់សាំងរបស់ចិន ដែលរងការរីគុណថាមានគុណភាពទៀបកន្លងមកមានសក្តីរាយការជាច្រើនរបស់សារពព័រមជនអន្តរជាតិដែលចោះផ្សាយអំពីប្រជាពលរដ្ឋនៅប្រទេសជាច្រើនដែលអល់ឯកឬក៏ចំទាស់ទៅនឹងការចាក់វ៉ាក់សាំងចិនដែលមានគុណភាពទៀបនេះពួកគាត់ចង់ចាក់វ៉ាក់សាំងអង់គ្លេសនឹងអាមេរិកក្នុងចំណោមវ៉ាក់សាំងជាង37លាន500,000ដុល្លារដែលកម្ពុជាទិញនឹងទទួលបានជាអំណោយពីជាតិច្រើនលើលប់ជាវ៉ាក់សាំងចិននៅក្នុងនោះកម្ពុជាចំណាយប្រាក់ចិត300លានដុល្លារទិញវ៉ាក់សាំងចិនទាំងនេះ កម្ពុជាចាក់វ៉ាក់សាំងចិនជូនប្រជាពលរដ្ឋខ្លួនឯងតាំងពីអង្គការសុខភាពពិភពលោកមិនទាន់ទទួលស្គាល់គុណភាពជាផ្លូវការមកម្លេះជាងនេះទៅទៀតថ្មីៗនេះកម្ពុជាឈានមកគេនៅក្នុងការយកវ៉ាក់សាំងចិនមកចាក់ជូនយុវជនក្រៅអាយុ17ឆ្នាំនិងកុមារអាយុចាប់ពី6ឆ្នាំដល់12ឆ្នាំក្នុងពេលដែលអង្គការសុខភាពពិភពលោកមិនទាន់ប្រកាសថាមានសវត្ថិភាពសម្រាប់ក្មេងវ័យនេះនៅឡើយ។ បងយើងងាកទៅក្រៅបន្តិចនៅពេលដែលជំងឺ Covid-19 ទៅចាប់ផ្ដើមផ្ទុះរីរាយដាលនៅកម្ពុជាកាលពីដើមឆ្នាំ2020នោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនត្រឹមតែមើលស្រាលជំងឺនេះទេគឺលោកមើលស្រាលនិងប្រមាថជីវិតប្រជាពលរដ្ឋមួយนครថែមទៀតផងព្រោះលោកនៅតែបើកចំហជើងមេជាមួយនឹងប្រទេសចិនជាវិស័យការបន្តបើកឲ្យប្រជាពលរដ្ឋចិនធ្វើដំណើរតាមយន្តហោះពីទីក្រុងវូហាននៃខេត្តហ៊ូបេមកកាន់ប្រទេសកម្ពុជាទីក្រុងវូហានគឺជាកន្លែងដែលផ្ទុះជំងឺ Covid-19 ដំបូងគេបំផុត ជាអ្នកទៅទៀតលោកបានគម្រាមដិនអ្នកកាសែតដែលហ៊ានពាក់មាស់ចូលសាលសន្និសិទមិនតែប៉ុណ្ណោះលោកបានចែងពោលដើម្បីឲ្យមានភាពភ័ន្តច្រឡំដោយប្រាប់ប្រជាពលរដ្ឋថាតាល់តែសេះដោះស្នែងទៅមានជំងឺកូវីដ19នៅកម្ពុជាជាដើមរួចហើយលោកបានស្វាគមន៍ទេសចរបរទេសមួយកប៉ាល់ឈ្មោះថា The Westerdam ដែលមានភ្នាក់ងារជំងឺកូវីដ19ឲ្យចូលចតនៅកំពង់ផែខេតបសัยអនុបន្ទាប់បីជាប្រទេសចំនួន6នៅក្នុងដំបន់មិនហ៊ានឲ្យកប៉ាល់នេះចូលចតនៅក្នុងប្រទេសគេព្រោះគេខ្លាចឆ្លងជំងឺនេះដល់ប្រជាពលរដ្ឋរបស់គេ ប្រទេសចិនតែមានការបាក់ចំហោះជំងឺមេឃពីតំបន់ផ្ទុះជំងឺកូវីដ19នៅប្រទេសចិនមកកាន់កម្ពុជានៅចុងខែមិថុនាឆ្នាំ2020អ្នកដំណើរជនជាតិចិនម្នាក់ធ្វើដំណើរដោយត្រង់ពីទីក្រុងវូហានមកកាន់ក្រុងប្រໄស័យអនុនុត្រូវក្រសួងសុខាភិបាលរកឃើញថាផ្ទុកជំងឺកូវីដ19ជាលឹកដំបូងនៅកម្ពុជាក្រៅៗមកទៀតការរីរាលដាលនៃជំងឺកូវីដ19នេះចាប់ផ្ដើមរីរាលដាលជាលំដាប់រហូតដល់ក្នុងករណីចម្លងនៅក្នុងសហគមន៍ដោយសារតែមានជនជាតិចិនចំនួន4នាក់ នៅក្នុងនោះពីអ្នកមានផ្ទុកជំងឺកូវីដ -19 បានរួចចេញពីមណ្ឌលចតាឫសសាក់តលេងនៅឯក្លឹបកំសាន្តនៅក្នុងក្រុងភ្នំពេញរហូតចំណងជំងឺនេះពាសវិលពាសកាលស្របពេលជាមួយគ្នានេះប្រទេសចិនក៏កំពុងតែសាក់ឡបងនឹងពិសោធន៍វ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ខ្លួននៅឯប្រទេសជាច្រើនប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសមួយដែលទទួលបានវ៉ាក់សាំងពិសោធន៍នេះព្រោះអង្គការសុខភាពពិភពលោកបានទន្ទឹងស្គាល់នៅឡើយ ពេលដូចនេះការចាក់វ៉ាក់សាំងចិននេះចាប់ផ្ដើមការពីដាមខែកុម្ភៈពជាប្រវត្តច្រើនណាស់បង្ហាញជំហរមន្ទីរចាក់វ៉ាក់សាំងចិនសូម្បីតែលោកហ៊ុនសែនផ្ទាល់ក៏មិនព្រមចាក់វ៉ាក់សាំងចិននេះដែរដោយលោកយកលេះថាលោកលើសអាយុតែតាមការពិតវ៉ាក់សាំងចិនអាចចាក់លើប្រជាពលរដ្ឋក្នុងវ័យលោកបានសន្ទុះនៃការចាក់វ៉ាក់សាំងចិននេះប្រព្រឹត្តទៅគឺមគឺមយឺនដោយខ្ច້ອງព្រោះមិនសូវមានការគ្រប់តរពីប្រជាពលរដ្ឋទូទៅពេលជាមួយគ្នានោះការរៀបរៀងដាននៃជំងឺ Covid-19 ចាត់តែការឡាងជាលំដាប់ ស្ថានភាពនេះຖືឲ្យលោកហ៊ុនសានចាប់ផ្ដើមផ្លាស់ប្ដូរអិរិយាបថដោយប្ដូរពីការប្រមាថជំងឺ Covid-19 មកជាការសម្រុកយុទ្ធនាការជំរុញការចាក់វ៉ាក់សាំងចិននេះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានក៏ប៉ុន្តែខុសពីប្រទេសដីទីរដ្ឋាភិបាលកម្ពុជាបង្ខំឲ្យប្រជាពលរដ្ឋខ្លួនឯងចាក់វ៉ាក់សាំងដោយចេញអនុក្រឹតកំណត់កាតព្វកិច្ចចាក់វ៉ាក់សាំងនេះនិងធ្វើច្បាប់ផាកពិន័យនិងដាក់ទោសទណ្ឌប្រជាពលរដ្ឋដែលល្មើសវិធានការបង្ការជំងឺ Covid-19 ដែលរួមមានការកិច្ចវិសមិនព្រមចាក់វ៉ាក់សាំងនេះផង អ្នកវិភាគនយោបាយលោកកឹមសុខថាការបញ្ខំនៅក្នុងរូបភាពកាតព្វកិច្ចនិងការដាក់ទោសទណ្ឌនេះឯងដែលត្រូវបានឱ្យប្រជាពលរដ្ឋគ្មានជំរឿក្រៅតែពីបញ្ខំចិត្តធ្វើតាមរដ្ឋាភិបាលលោដ្ឋាប្រជាពលរដ្ឋមិនចាក់វាក់សាំងគឺมันអាចធ្វើកិច្ចការផ្សេងៗនៅក្នុងតំណាក់តំណងសង្គមដោយជការបំពេញការងារនិងប្រកបមុខរបរចិញ្ចឹមជីវិតបានឡើយម្យ៉ាងវិញទៀតលោកកឹមសុខយល់ថាវិធីបញ្ខំឱ្យប្រជាពលរដ្ឋចាក់វាក់សាំងនេះគឺជាមធ្យោបាយនៅក្នុងការព្យាយាមលុបលាងកំហុសពីដើមទីរបស់លោកហ៊ុនសែនដែលប្រកាសថាมันคล้ายជំងឺ COVID-19 នោះ ចំណាត់ការរបស់លោកហ៊ុនឡេងលេញឡំនឹងនយោបាយមិនមែនពាក់ព័ន្ធនឹងសុខភាព100%ទេយើងដឹងស្រាប់តាំងពីដំបូងថាចិនមាននយោបាយសាឡាងគុណភាពបាក់សំងរបស់គេដូច្នេះហើយមានតែប្រទេសស្វណ្ណមិត្តរបស់ចិនជិតស្និទ្ធប្រធាភិបាលដែលនៅជាមួយចិន100%ដូចលោកហ៊ុនសៃនេះដែលអាចយកបាក់សំងចិនមកសាឡាងលើវិជាពលរដ្ឋនៃប្រទេសទាំងនោះបាន អ្នកឯកទេសផ្នែកវិទ្យាសាស្ត្រយល់ថាការចាក់វ៉ាក់សាំងចិនបានចរានភ្លុះទឹកភ្លុះដីនេះអាចមកពីកត្តានៃការខ្វះព័ត៌មានពិតនិងព័ត៌មានអៃក្រេអ៊ីកពីអ្នកជំនាញផ្នែកវិទ្យាសាស្ត្រសម្រាប់ប្រជាពលរដ្ឋធ្វើការសម្រេចចិត្តក្នុងការធ្វើតាមគ្នា ប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវិធីថាការធ្វើតាមគ្នានេះគឺធ្វើឲ្យអ្នកខ្លាចអួតសញ្ញាញបានចាក់វ៉ាក់សាំងតែមិនដឹងថាវ៉ាក់សាំងនោះមានគុណភាពឬយ៉ាងណានោះផងអ្នកសិក្សានិងខ្លាមមើលការអភិវឌ្ឍសង្គមវិញលោកយល់ថាពលរដ្ឋអាចគ្មានចម្រឺដែរនៅក្នុងការទទួលយកវ៉ាក់សាំងចិននេះព្រោះពួកគាត់ឆាប់ភ័យខ្លាចព្រោះមានអ្នកស្លាប់ដោយសារជំងឺ Covid-19 នេះចេះតែកើនឡើង លោកបដិបត្តិមាននីថាសំពីតច្បាប់នឹងអនុក្រឹតដែលកំណត់កថាបកិច្ចៈវសាំងនឹងភៀបភ័យខ្លាចឆ្លងជំងឺនឹងខ្លាចស្លាប់ផងនោះទើបប្រជាពលរដ្ឋនាំគ្នាទៅចាក់វសាំងច្រើនយ៉ាងនេះហើយយ៉ាងថាមកពីមិនមានចម្រើផងក៏បន្តែដោយសារតែឃើញស្លាប់វិជ្ជស្ដែងពេកណាអញ្ចឹងទៅក៏នាំគ្នាមកចាក់ថ្នាំទៅហើយក្រោយមកក៏คล้ายទៅជានឹងធម្មតាដាក់គឺនេះទៅចាក់ថ្នាំអញ្ចឹង ក្រៅពីច្បាប់នឹងអនុក្រឹត្យស្តីពីកាតព្វកិច្ចវាក់សាំងចាប់ពីដើមខែតុលានៅក្រុងភ្នំពេញជាបរីរដ្ឋាណារដែលគ្មានបានចាក់វាក់សាំងនិងមិនអាចចូលសាលារៀនទីផ្សារនិងទីតាំងអាជីវកម្មនានានៅក្នុងក្រុងភ្នំពេញបានទៀតឡើយសិក្ដីណែនាំរបស់រដ្ឋបាលក្រុងភ្នំពេញកាលពីថ្ងៃទី5ខែតុលាតម្រូវឲ្យបុគ្គលដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវតែមានកាតព្វកិច្ចបង្រៀនបានចាក់វាក់សាំងបង្ការជំងឺកូវីដ -19 រាល់ពេលចេញចូលទីតាំងឬកន្លែងដូចជាគ្រឹះស្ថានសិក្សាផ្សាររដ្ឋ សាឯកជនផ្សារម៉ាតភោជនីយដ្ឋានអាហារដ្ឋានហាងកាហ្វេនិងទីតាំងផ្សេងទៀតដែលត្រូវបានអនុញ្ញាតឲ្យបើកដំណើរការនេះអាចជាកត្តាបង្ខំមួយទៀតដែលធ្វើឲ្យពជាប្រវត្តដែលអលអាចរឿងចាក់វាក់សាំងចិនគ្មានជម្រើសអ្វីក្រៅពីនាំគ្នាទៅចាក់វាក់សាំងនេះដើម្បីសំរួលបញ្ហាជីវភាពប្រចាំថ្ងៃ ការបញ្ខំអាចវ៉ាសាំងនេះគឺធ្វើផ្ទុយទៅនឹងគោលការណ៍របស់អង្គការសុខភាពពិភពលោក WHO ដែលកាលពីចុងឆ្នាំ2020បញ្ជាក់ថាអង្គការនេះមិនគាំទ្រយុទ្ធនាការបែបនេះនោះឡើយដូចនេះហើយដែរអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបនក៏លើកឡើងអំពីបញ្ហាបញ្ខំអាចវ៉ាសាំងនេះដែរនៅក្នុងរបាយការណ៍សិទ្ធិមនុស្សដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីដើមខែសីហាលោកវិទិតមន្តបនសង្កត់ធ្ងន់ទៅលើគោលការណ៍ជាអន្តរជាតិអ ពិសិដ្ឋរបស់រាជរដ្ឋាភិបាលនៅក្នុងការជ្រើសរើសឬក៏ប្រមទទួលយកវាក់សាំងណាមួយដោយស្ម័គ្រចិត្តលោកថានៅកម្ពុជានៅមានបញ្ហានិងបញ្ហានៃគុណភាពវាក់សាំងក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលលោកចិនម៉លីនធ្លាប់ការពីជំហររបស់រដ្ឋាភិបាលនៅក្នុងការកំណត់កាតព្វកិច្ចវាក់សាំងនេះដោយលោកអះអាងថាការយកចិត្តទុកដាក់លើអាយុជីវិតរបស់ប្រជាពលរដ្ឋគឺវាសំខាន់ជាងសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសថចាក់វាក់សាំងឬក៏មិនចាក់វាក់សាំង បតីបៃតងជាកម្ពុជាបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋស្ទើរ100%យ៉ាងណាក្តីក៏អត្រាអ្នកស្លាប់និងអ្នកឆ្លងជំងឺនេះនៅតែមានអត្រាខ្ពស់គឺជាមធ្យម25អ្នកនៅក្នុងមួយថ្ងៃនិងឆ្លងប្រមាណ800អ្នកនៅក្នុងមួយថ្ងៃកាលពីខែកញ្ញាតួលេខអ្នកឆ្លងទើបតែថយចុះនៅក្នុងខែតុលាក្រោយលោកហ៊ុនសែនប្រកាសឲ្យឈប់ធ្វើតេស្តរហ័សរកអ្នកផ្ទុកជំងឺ COVID-19 តែប៉ុណ្ណោះ បតាមសិក្ដីជូនដំណឹងថ្មីៗរបស់ក្រសួងសុខាភិបាលក្នុងចំណោមអ្នកស្លាប់ដោយសារជំងឺកូវីដ -19 មានជាង50%ជាអ្នកបានចាក់វ៉ាក់សាំងរួចខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រដ្ឋនីវ៉ាស៊ីនតោន បាទលោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈ២មួយម៉ោងរបស់វស្សុអសីស្រ័យនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវស្សុអសីស្រ័យសូមអរគុណនិងសូមជម្រាបលា